ព្រះធម្មវនៈវាស័យច័ន្ទមនីព្រះសង្ឃាធិបតីវត្តចន្ទបជោតនារាមនិងលោកជំទាវធម្មសុគន្ធពុទ្ធសន្តិវង្សឧត្តមមហោបាសិកាពុទ្ធសាសនូបត្ថម្ភ IC សកលតារីព្រមដោយលោកអភិបាលស្រុកលោកយាយលោកតាឯកឧត្តមលោកញ៉ាលោកជំទាវលោកស្រីទាំងអស់មានសទ្ធាជ្រះថ្លាបានប្រពៃពិធីបញ្ចុះបឋមសិលាដើម្បីសាងសង់ប្រាង្គព្រះចេតិយព្រះសវណ្ណបរិពតនិងប្រាង្គស្ដេចចតុលោកបាលទាំង4ស្ថិតនៅក្នុងទីទឹកដីវត្តចន្ទបជោតនារាមសក្ការាំងបដិកនហតោស្រ័យនេះសូមទេវតាទេពធីតាវត្ថុស័ក្តិសិទ្ធិមេរិតបារមីម្ចាស់ទឹកម្ចាស់ដីទាំងអស់ស្ដេចយាងជួយមកហើយសាខាលអាងសិលាទឹកខ្លាចយងព្រៃត្រង់ត្រគុំភ្នំឆ្លំថ្លឹងទឹកបឹងត្រពាំងដោយស្រះស្រង់រងថ្លាទេវតាគ្រប់ព្រះអង្គឋិតនៃដឆកម្មាវចរសួរទាំង6ជាន់មានសកៈទេវរាជស្ដេចទេវតាជាធិបតីព្រហ្មលោកទាំង16ជាន់មានសម្ដេចសហមតីមហាព្រហ្មយុបធាននិងប្របាទចតុលោកបាលទាំង4បាទថតរដ្ឋមហារាជមេរិតណាចឋិតថែរក្សាទឹកកង្កើតព្រះបាទវិរុលហកាមហារាជមេរិតណាចឋិតថែរក្សាទឹកកត្បូងព្រះបាទវិរូបខមហារាជមេរិតណាចឋិតថែរក្សាទឹកកង្លិចព្រះបាទកូវីរៈព្រះវិសុវណ្ណមានរិតណាចឋិតថែរក្សានៅទឹកកញ្ជើងព្រមទាំងតបោះហិសីសិលាព្រះមហាហិសីព្រះស្រីភូមិរដ្ឋព្រះយន្តកម្មាព្រះកង្ការណាំងព្រេសោព្រះនរាយព្រះពាយព្រះគីព្រះពិរុណ20ស្របដែលជាភូមិទេវារុក្ខទេវារៈទេវារាមទេវាបណ្ដាស្ថិតនៅព្រៃភ្នំនិគមជួនបតកំណត់ស្រុកតូចស្រុកធំគ្រប់ខេត្តខណ្ឌពាន់ព័ទ្ធសីមាក្នុងប្រជាណាចក្រកម្ពុជាពិសេសទេវតាបារមីតូចធំថែទឹកថែដីវត្តចន្ទបជោតនារាមវត្តសតអាយន្តោសមាកមេថាយាងជួយមកគង់ប្រថាប់នៅលើសវណ្ណាសនៈដកលនៅក្នុងមហារោងនេះហើយសូមព្រះសដាប់តបថ្ងៃនេះថ្ងៃពុទ្ធ13កើតខែពិសាឆ្នាំមមីអត្តស័កពុទ្ធសករាជ2569ត្រូវថ្ងៃទី29ខែមេសាឆ្នាំ2026ព្រះធម្មវនៈវាស័យច័ន្ទមនីព្រះសង្ឃាធិបតីវត្តចន្ទបជោតនារាមនិងលោកជំទាវធម្មសុគន្ធពុទ្ធសន្តិវង្សឧត្តមមហោបាសិកាពុទ្ធសាសនូបត្ថម្ភ IC សកលតារីព្រមដោយលោកអភិបាលស្រុកលោកយាយលោកតាឯកឧត្តមលោកញ៉ាលោកជំទាវលោកស្រីទាំងអស់មានសទ្ធាជ្រះថ្លាបានប្រពៃពិធីបញ្ចុះបឋមសិលាដើម្បីសាងសង់ប្រាង្គព្រះចេតិយព្រះសវណ្ណបរិពតនិងប្រាង្គស្ដេចចតុលោកបាលទាំង4ស្ថិតនៅក្នុងទីទឹកដីវត្តចន្ទបជោតនារាមសក្ការាំងបដិកនហតោស្រ័យនេះសូមទេវតាទេពធីតាវត្ថុស័ក្តិសិទ្ធិមេរិតបារមីម្ចាស់ទឹកម្ចាស់ដីទាំងអស់ស្ដេចយាងជួយមកហើយសូមទទួលនៅគ្រឿងបាលិកាស្លាធរដងខ្ចីបាយសី9ថ្នាក់ដាក់តាមក្បួនតម្រាផ្លែឈើផល្លានផលគ្រប់មុខចេកទុំនំផ្អែមអុជទៀនធូបភ្លឺប្រងព្រាតស្អាងស្អាតមានទាំងភ្លេងពិណពាទ្យនិងភ្លេងខ្សែប្រគំកំដរផងបលោកបានទទួលហើយសូមរិទ្ធានុភាពនៃទេវតាគ្រប់ព្រះអង្គវត្ថុស័ក្តិសិទ្ធិមេរិតបារមីម្ចាស់ទឹកម្ចាស់ដីទាំងអស់លោកអនុញ្ញាតឲ្យព្រះធម្មវនៈវាស័យនិងលោកជំទាវដើម្បីនឹងកសាងបាទព្រះប្រាង្គប្រាចេតិយព្រះសវណ្ណបរិពតនិងប្រាសាទចតុលោកបាលនេះកុំឲ្យមានឧបសគ្គគ្រោះថ្នាក់កើតឡើងយៈថាហេតុនឹងសូមពរសូមជ័យសូមសេចក្តីសុខដល់ព្រះអង្គលោកជំទាវព្រមទាំងមហាពុទ្ធបរិស័ទទាំងអស់ជាពិសេសវិស្វករគូប្លង់តម្រង់បន្ទាត់កម្មករចាក់ច្រែងរែងដែកឈូសឆាយកាយចាំងបុកគ្រឹះសាងសង់បាទព្រះប្រាង្គព្រះចេតិយសវណ្ណបរិពតនិងប្រាសាទចតុលោកបាលនេះកុំឲ្យមានឧបសគ្គកើតឡើងសូមបានសេចក្តីសុខទៅតាមឆន្ទៈបំណងប៉ងប្រាថ្នាកំបីអខានថ្វាយភ្លេងត្រាក់ធំបានជួយដាក់ដៃចុះសិន
ថ្វាយបត់នគររាជបាទក្រុមជួយមហាពុទ្ធបរិស័ទលើកដៃប្រណម្យឡើងដើម្បីបួងសួងថ្វាយបលីការដល់ម្ចាស់ទឹកម្ចាស់ដីបបិទ្ធទេវតានៅសពទីឋានយើងខ្ញុំសូមទានមង្គមវន្តាសូមយាងផ្អិនត្រៀបយមរាជាស្ដេចមកគង់រៀនថ្មីយើងខ្ញុំថ្វាយស្លាធម៌បាយសីមឡូវស្លាបបរិយទានធោបទីបជ្វលាថ្វាយទាំងអប់ញីផ្កាថ្វាយគ្រឿងបូជាសម្រាប់ម្ចាស់ថ្វាយដែលបានរៀបចំថ្មីបសើស្អាងស្អាតយើងខ្ញុំថ្វាយខ្នល់ខ្នើយកំរាលជាខ្នាតសង្ឃថ្មីវិចិត្រដ៏បរិសុទ្ធទើមជួចព្រះមេត្តល័យមកគង់រៀនថ្មីយើងខ្ញុំបំរុងស្រេចស្រាប់ទើមជួយប្រកាលជាងមកឆាប់យើងខ្ញុំថ្វាយរំដាប់សូមពោសូមជ័យអំពីអ្នកអង្គថ្វាយទាំងភ្លេងពិនពៀតនិងភ្លេងប្រពៃណីដូរតន្ត្រីសូមសុខសួស្តីសិរីសុខាអស់អោដែលជាព្រះម្ចាស់ថ្លៃថ្ងៃនេះទូលព្រះអង្គមខ្ញុំម្ចាស់យើងខ្ញុំទាំងអស់គ្នាសូមលើកហាត់ថាឡើងវវន្តាបួងសួងបងសរងយាងជួយអស់លោកអ្នកមានរិទ្ធបារមីដែលលោកមានដៃជានុភាពពលិនុភាពស័ក្តិសិទ្ធិរិទ្ធចេស្តាមានជាអាចប្រងដងការជំទាវស្រីតៃលោកយាយម៉ៅលោកតាបច្ចៅលោកយាយម៉ាតាម៉ៅប្រងខ្មៅលោកយាយដូនពេញបារមីសកាលេងភ្នំព្រឹកទឹកព្រើភ្នំដលពកវលពីលខែចាយចង់បាក់សីចាំក្រុងអង្គរបរិយប្រងចោមរងជែកមេរិតចម្លែកលោកតាក្រហមកអង្គពោអង្គពន់អង្គពៀនអង្គកៃគងកំពងឬស័យលោកយាយព្រៃជ្រុងចុងព្រៃផ្ទលអ្នកតាមេសពោរងមកពោបរិយព្រៃវាវិហាសួរវិហាសំណល់សម100ព្រៃកុយភ្នំកងវ៉ារកាកោងលវាទេតាគុហេតលេ4មុខភ្នំសិនតុកសម្បុកសម្បោព្រៃកប់ភ្នំសពកលៃភ្នំប្រុសភ្នំស្រីហានជ័យអរិយខ្សាត់ផាត់សណ្ដាយបារាយស្វាយរៀងស្វាយជ្រុំកងចាក់កងជុំស្វាយតនីតឌីមីតបធំភ្នំប្រាសាទព្រះវិហារជីអាវយសែនខុនផែនខុនឆាងអង្គឈូងខ្លាងវត្តប្រាង7 3ឪដងម៉ៃជ័យព្រៃបាំងម៉ែបានបាកានស៊ីថងកក្រៅតាក្របើងកជ័យយាយាតវត្តប្រាសាទលោកតាដំបងដែកញៀកក្រែកព្រែកបងកងដំបងញូងពរូងហងតាសំរងទួលសម្រែតានរាយកោកបនទាយាយទីផ្សារក្រោម8ឆោមភ្នំព្រះក្រាលវាលថ្មបោះទឹកផុសថ្មបាំងវាំងចាស់សារះដំរីពើងស័យពើងទាវកតងខៀវដូនទាវតាស្រស់កោះញែកព្រែកចែកយាយផ្លំបាខំតាំងកូនបោខ្មៅក្របើជ្រុំថ្ម3ដុំភ្នំត្បែងមានជ័យម្ចាស់ព្រឹកម្ចាស់ព្រៃអ្នកតាមចាស់ស្រោករកទេវតាអុកញ៉ាឃ្លាំងមឿងរងរឿងដោយរិទ្ធវត្ថុស័ក្តិសិទ្ធិគ្រប់វត្តអារាមតាមព្រះវិហារតាមទីទួលស្រំព្រៃភ្នំក្រំថ្មលំហសមុទ្រផុតព្រះស្ថោបតោបច្ចែកដីព្រះស្រីព្រះមហាពោធិព្រឹកព្រមទាំងអតីតព្រះមហាក្សត្រព្រះមហាក្សត្រិយានីខ្មែរគ្រប់ព្រះអង្គតាំងពីបឋមវង្សរៀងមកព្រមទាំងដួងពលឹងវិញ្ញាណអស់លោកមិនតបធ្លាប់មានរតនាចដែលជាឈ្នះអស់មានសត្រូវគ្រប់ទិសសានៅទិសលោកបានបាត់បង់ជីវិតទៅបន្សល់ទុកនៅទឹកដី
នៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងបារមីលោកឪពុកកំពូលភពមលុបលោកកាគុណពេជ្រកមាពេជ្រគង្គគានាយសោនាយកាំងពុនរាយពេជ្រចម្ពូពេជ្រសចាំងបងបតតូចធំបារមីលោកឪធំភ្នំកំចាយបារមីលោកឪធំថែរក្សាព្រះអង្គធម្មវិនៈវាសីព្រមទាំងទេវតាដែលលោកមានរិទ្ធបារមីថែរក្សាព្រះធម្មវិនៈវាសីគ្រប់ទិសសានទិសសូមលោកយាងជួយមកជាអធិបតីសាក្សីផ្ទាល់ត្បិតថ្ងៃនេះព្រះធម្មវិនៈវាសីនិងលោកជំទាវIC សកលតារីព្រមដោយលោកអភិបាលស្រុកយាយតាចាស់ទុំអ៊ំមីងមានមើលសពមុខមន្ត្រីភ្ញៀវកិត្តិយសទាំងអស់មានទឹកបតីទឹកចិត្តសមនស្សជ្រះថ្លាបានរៀបចំបលិកាទៅតាមប្រវេណីពីបុរាណមានកកដាសូករៈខាតនិយៈភោជនីយហាបង្អែមចំអាបផ្លែឈើនំចំណីសពសារពើគ្រប់មករៀបសែនថ្វាយសូមលោកយាងជួយមកខ្សែផ្សោយគ្រឿងថ្វាយទាំងអស់នេះបានស្កប់ស្កល់ហើយបង្ហូរពោសពសាធកាប្រគិនដល់ព្រះធម្មវិនៈវាសីសូមព្រះអង្គមានព្រះសុខមាលភាពល្អបរិបូរណ៍គង់នៅជាសុខព្រមទាំងលោកជំទាវឯកឧត្តមលោកញ៉ាលោកអស់លោកស្រីលោកយាយលោកតាសារសពបរោះទាំងអស់សូមបានសេចក្តីសុខក្តីចម្រើនត្រជាក់ជុំខ្សែមខ្សានពិសេសក្រុមជាងវិស្វករកម្មករប្រុសស្រីម៉ៅការសាងសង់បាទប្រាងព្រះចេតិយព្រះសវណ្ណបរពតនិងប្រាសាទចតុឡោកបាលនេះសូមសាងសង់ទៅបានត្រឹមត្រង់ល្អទៅតាមឆន្ទៈបំណងបងប្រាថ្នារបស់ព្រះធម្មវិនៈវាសីនិងលោកជំទាវ IC សកលតារីព្រមទាំងម្ចាស់ទានម្ចាស់សទ្ធាទាំងអស់សូមឲ្យបានសំប្រកបទៅតាមបំណងកំបីអខានឡើយភ្លេងថ្វាយបទជឿតចាប់បាទតន្ត្រីខាងភ្លេងពិនពៀតលើកស្នែងឡើងផ្លុំបន្ទាប់ទៅភ្លេងខ្សែប្រគំបត់លើកស្នែងឡើងផ្លុំប្រគំហៅគ្រូបាទបាយបត់ដំងដែកសាធុក្រុមជួយមហាពុទ្ធបរិស័ទលើកហាត់ថាប្រណំឡើងបួងសួងជំរុក3ដងកិច្ចចុងក្រោយអស់អោដៃជាព្រះម្ចាស់ថ្លៃថ្ងៃនេះថ្ងៃជាវេលាបានជួបជុំបងប្អូនញាតិសន្តានទាំងប្រុសស្រីដៃជាថ្ងៃនេះថ្ងៃជាវេលាល្អព្រះភូមិកបថោនីនតាម្ចាស់ស្រុករូបទេវតាភូមិទេវតាកាសទេវតារាមទេវតាបតមុត្តរោចៈពោរពាយ៉ាងអខេនយេចៈរេវតោតកិនេកាសបោពុទ្ធហោបបិទ្ធពិរោះស្មោះស្មានយើងខ្ញុំប្រណិធានលើកដៃប្រណំវន្ទីសូមយាងនឹងជួយស្ដេចក្រុងពលីកុំម្ដែងព្រឹត្តពីសោកពូលទ្វីបាទើមជូនកុំម្ដែងសុផតត្រាយើងខ្ញុំវន្ទាអញ្ជូនព្រះបាទកោនចលាំងអ្នកមានរិទ្ធីខ្លាខ្លាំងអំណាចចែងចាំងសូមយាងមកឆាប់ឆត់ទើមជូនព្រះបាទកតរតមានរិទ្ធខ្លាំងក្តាត់ពលឹកពលឺពេកពុនទើមជូននាងវងស្យាពិនុនរងរឿងមានបនប្រកបនៅលក្ខណៈសោភាត្បិតថ្ងៃនេះព្រះធម្មវិនៈវាសីច័ន្ទមនីព្រះសង្ឃាធិបតីវត្តចន្
ន្ទៈបញ្ជោតនារាមនិងលោកជំទាវ IC សុកន្តរីព្រមដោយលោកអភិបាលស្រុកឯកឧត្តមលោកញ៉ាលជំទាវលោកស្រីលោកយាយលោកតាសារសពបរោះបានប្រពៃពិធីក្រុងបលីសូមការអនុញ្ញាតម្ចាស់ទឹកម្ចាស់ដីដើម្បីបើកការដ្ឋានសាងសង់ប្រាង្គព្រះចេតិយព្រះសវណ្ណបរពតនិងប្រាសាទចតុលោកបាលហើយចូលមកក្រាបបង្គំទូលថ្វាយនិងបូជាបលីការដល់ម្ចាស់ទឹកម្ចាស់ដីមានស្រូវល្ងពោតសណ្ដែកដំឡូងដូងត្រាវបាយទឹកក្រិយាអាហារបូជាមានកុកកដាសូករៈខាតនិយៈភោជនីយាអាហារបង្អែមចំអាបផ្លែឈើនំចំណីមលូស្លាបបរិយសូមជូនស្ដេចក្រុងបលីម្ចាស់ព្រះធរណីតាំងពីបារាណសូមស្ដេចយាងមកយកគ្រាយាការដែលយើងខ្ញុំបានរៀបចំបូជាមានទៀនធូបគ្រឿងក្រៅកោបទឹកអបកន់ធាលាជការស្លាមលូមយូពុំជាស្រូវពោតពូធាសណ្ដែកល្ងផងមាននំនែកដូងចេកបាយទឹកគួរត្រេករស់ផ្លែកចម្បងបង្អែមចំអាបសាប្រៃលាយផងស្រួលស្រេចកន្លងភោជួននានាសូមស្ដេចក្រុងបលីអង្គម្ចាស់ភូមិធរណីអង្គាសែបសោយកាយាហាបូជាហើយសូមរាជាឲ្យពរសុខសានការងារទាំងអស់កុំឲ្យមានមោះសពចន្លោះឋានយើងខ្ញុំសូមសុខផុតទុកបានសុខកាងការបានជ័យសុសានជាងវែងទៅត្បិតថ្ងៃនេះព្រះធម្មវនៈវាស័យលោកជំទាវ IC សកន្តរីព្រមដោយលោកអភិបាលស្រុកឯកឧត្តមលោកញ៉ាលជំទាវអស់លោកស្រីបានធ្វើពិធីក្រុងបលីសុំទឹកសុំដីសុំទីកន្លែងដើម្បីសាងសង់ប្រាង្គព្រះចេតិយព្រះសវណ្ណបរពតនិងប្រាសាទចតុស្ដេចចតុលោកបាលសូមទឹកសុំដីសុំទីកន្លែងក្រែងព្រះធម្មវនៈវាស័យឯកឧត្តមលោកញ៉ាលោកជំទាវអស់លោកស្រីកូនចៅប្រុសស្រីធ្វើការមុខក្រោយក្រែងផ្លិចផ្លោះធ្លោយកបោយអ្នកយកទោសាបានយាងជួយមកខ្សែផ្សោយកាយាឆ្អែតស្កប់ស្កល់កាលណាមុនស្ដេចចរយាត្រាចេញទៅបន្សល់បូជ័យយាទុកនៅដល់ព្រះធម្មវនៈវាស័យព្រមទាំងឯកឧត្តមលោកជំទាវអស់លោកស្រីសារសពបរោះទាំងអស់សូមបានសុខសួស្តីគ្រប់អង្គគ្រប់គ្នាកំបីអខាឡើយភ្លេងកំដរដែលបត់កងសោយភ្លេងខ្សែក្រាបបង្គំនិមន្តព្រះធម្មវនៈវាស័យឡើងប្រោះព្រំតកន់ពីដោភ្លេងថ្វាយបទនិមន្តក្នុងម្ចាស់កាយាខ្ញុំលត់ប្រគុណខ្ញុំហើយហាត់ខ្ញុំលើកឡើងប្រណមអូកោយាអើលេងបត់ជ្រងនេះមុនសូមនិមន្តនឹងគ្រប់ជួយជ្រោចទឹកផ្សព្វផ្សាយកុសលផលល្អដែលបានសាងក្នុងថ្ងៃនេះយេកេយខតកាបាណាមហន្តាបេមយាហតាយេបានេកេបមាតេនកាយវិចាមនេហេវិយ៉ាងមេអនុមោទន្តកនហន្តផលមតមាំងវិរិណោចេបមញ្ចន្តសាបតោសាខមន្តោមេហេរិអោតបសម្បណ្ណាសុខធម្មសមាហេតាសន្តោសពរិសៈលោកេទេវធម្មីទេវចរេបានកិច្ចក្រុងបលីបានចប់សពគ្រប់ដោយបរិបូរណ៍និមន្តព្រះធម្មវនៈវាស័យព្រមទាំងលោកជំទាវ IC សុកន្តរីចូលទៅបូជាទានធូបថ្វាយប្រតនត្រ័យសូមនិមន្តនិងសូមគ្រប់ជើញពិនពាទ្យប្រគំបទសាធុការ
កិច្ចខាងដើមមន្តនមស្ការចំពោះគុណបរតនត្រ័យខ្ញុំព្រះកណាសូមលំអោនកាយវាចាចិត្តក្រាបថ្វាយបង្គំព្រះធម្មវនវាសីព្រះអធិបតីសម័យពិធីជាទីសក្ការៈដ៏ពងពោះសូមក្រាបថ្វាយបង្គំព្រះខូសធម្មលុនសុគន្ធាព្រះរាជាគណៈថ្នាក់តូសមាជិកថេរសភានៃពុទ្ធសាសនានៅព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ពងពោះសូមក្រាបថ្វាយបង្គំព្រះមនីកោសលវងកំសនព្រះរាជាគណៈថ្នាក់តូសមាជិកថេរសភានៃព្រះរាជាណាចក្រកម្ពុជាជាទីសក្ការៈដ៏ពងពោះសូមក្រាបថ្វាយបង្គំព្រះបវរសត្ថាព្រះទេពមុនី សុខឋានព្រះរាជាគណៈថ្នាក់ចាត់ថ្វាព្រះធម្មវង្សាធិបតីព្រះមេគុណខេត្តកំពង់ឆ្នាំងជាទីសក្ការៈដ៏ពងពោះសូមក្រាបថ្វាយបង្គំព្រះបវរសត្ថាហូសរិទ្ធព្រះរាជាគណៈថ្នាក់ចាត់ថ្វាព្រះវិន័យថោគុណរាជធានីភ្នំពេញជាទីសក្ការៈព្រមដោយព្រះវត្តមានព្រះមន្ត្រីសង្ឃប្រធេរានុធេរៈទាំង28អង្គជាទីសក្ការៈសូមគោរពលោកជំទាវ IC សុគន្ធរីជាទីគោរពមួយលើលោកអភិបាលស្រុកយាយតាចាស់ទុំអ៊ំមីងមាញាតិសន្តានស្រីប្រុសមហាពុទ្ធបរិស័ទទាំងអស់ជាទីគោរពសូមទានជ្រាបសូមជ្រាបថ្ងៃនេះជាថ្ងៃប្រកបដោយអ្នកខាត់ត្រឹកល្អជ័យមង្គលល្អពេលភ្លឺស្វាងល្អពេលនៃអរុណរះល្អថ្ងៃពុទ្ធ13កើតខ្នោតខែពិសាឆ្នាំមមីអត្តស័កពុទ្ធសករាជ2569ត្រូវថ្ងៃទី29ខែមេសាឆ្នាំ2029ជាថ្ងៃល្អវេលាល្អត្បិតថ្ងៃនេះប្រពៃពិធីបញ្ចុះបឋមសិលាកសាងប្រាង្គព្រះចេតិយព្រះសវណ្ណបរពតនិងប្រាសាទស្ដេចចតុលោកបាលដឹកនាំកសាងឡើងដោយព្រះធម្មវនវាសីច័ន្ទមនីព្រះសង្ឃាធិបតីវត្តចន្ទបជោតនារាមវត្តសុទ្ធនិងលោកជំទាវធម្មសុគន្ធពុទ្ធសន្តិវង្សឧត្តមមហាបាសិកាពុទ្ធសាសនូបត្ថម្ភ IC សុគន្ធរីព្រមទាំងសាធុសពបរោះម្ចាស់សទ្ធាទាំងអស់បានរួបរวมគ្នាកសាងបាទប្រាង្គព្រះចេតិយព្រះសវណ្ណបរពតនិងប្រាសាទស្ដេចចតុលោកបាលនេះពិធីក្រុងពលីបានចប់សពគ្រប់ដោយបរិបូរណ៍ព្រះធម្មវនវាសីនិងលោកជំទាវ IC សុគន្ធរីបានចូលមកបូជាទានធូបទីព្យាលាភការកម្រងគ្រឿងក្អោបចំពោះបរតនត្រ័យជាកិច្ចបន្តសូមនិមន្តនិងគោរពអញ្ជើញបែបភ័ក្រងាកមុខទៅរកពុទ្ធរូបនិងគ្រឿងសក្ការៈដើម្បីនមស្ការបរតនត្រ័យសពសាធុការជ្រះថ្លាអនុមោទនាកាសពុទ្ធបូជាមហាដាយជោធម្មបូជាមហាបញ្ញោសង្ឃបូជាអាធននាងកុសលចេតនានាងយាវនពៀននាងសម្មាបច្ចយោហោនតោនមោតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធសនមន្តតាសភគវតោអរហតោសម្មាសម្ពុទ្ធសនមន្តតាសភគវតោអរហតោសម្មាសម្ពុទ្ធសាពុទ្ធាំជីវិតាំងយាវនំពៀននាងសារៈកាយឆាមិអិតេបេសោភគវាអរហង្គសម្មាសម្ពុទ្ធោវេញជាចរណៈបានណោសុគតោលោកវិតោអនុនតារោបរិសត្តមសារថេសានថាទេវមនោនាងពន្ធោភគវាទេធម្មងជីវិតាំងយាវនពៀននាងសារណាងកាយឆាមិស្វាខាតោធម្មោសន្តន្តេកោអកាលិកោអេហេបាសេកោអោបាណយិកោបាយចាតាំងវេទិតាពោហើយទេសង្ឃាំងជីវិតាំងយាវនពៀននាងសារណាងកាយឆាមិសុបដិបានណោភគវតោស
sang khô ôi chu pa đề pan nao phẹ ca vạ tao sa vạ ca sang khô nhê dạ pa đề pan nao phẹ ca vạ tao sang khô dạ ti tiang cha ta re po re sa yu kia nơi an tha po re sa pong ca lia e sa phẹ ca vạ tao sa vạ ca sang khô a hộ nái yao Yao tia khe nai yao anh cha li cara nai yao anon tarang nhang khe tang lô ca sa te uka sa wan tia mây phon te phạ ca vía sa piang thang kama tham mê phon te mẹ yê ca tang poi nhang sa mi nia anomo ti ta piang mấy nia cả tang bồi nhang mai hằng tia ta bèn sa thu an mô tia mi phạ ca vía sa bèn thang kama tham mê phòn tê ô ca sa thuyê rơ tê yê na cả tang phạ ca vía sa bèn apa thang kama tham mê phòn tê ô ca sa sa kama mi phòn tê hoàn tia mi phòn tê sa bèn apara thang kama tham mê phòn tê mà yê cả tang bồi nhang sa mi nia anomo ti ta bèn mi nia cả tang bồi nhang mai hằng tia ta bèn sa thu an mô tia mi chuồn cạp thoại cùng bảy đòn cách chọc bọt namaskar đôi thẹp xong niệm môn gồm chuồn bài và phẹ nghĩa mục tờ một trai song và thầy ra thầy rạc group ông tăng chết na ratania sama tiên sal ô ca sa mà yang phòn tê ve song ra khana tha ya te sa ra ne na sa ha pancha sila ni ya cha ma tu ta yam pe ma yang phòn tê ve song ra khana tha ya te sa ra ne na sa ha pancha sila ni ya cha ma ta te yam pe ma yang phòn tê ve song ra khana tha ya te sa ra ne na sa ha pancha sila ni ya cha ma Namo tassa bhagavato arahato sama sambuddhassa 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 Buddhang saranang gacchami Buddhang saranang gacchami Dhammang saranang gacchami Dhammang saranang gacchami Sanghang saranang gacchami Sanghang saranang gacchami Pe Buddhang saranang gacchami tu ta yam pe Buddhang saranang gacchami te yam pe Dhammang saranang gacchami tu ta yam pe Dhammang saranang gacchami te yam pe Sanghang saranang gacchami tu ta yam pe Sanghang saranang gacchami te yam pe Buddhang saranang gacchami ta te yam pe Buddhang saranang
นังเกชามิเตยามเปตหามังสารนังเกจหามิตาเตยามเปทอมมังสารนังเกชามิเตยามเปสังแข่งสารนังเกจหามิตาเตยามเปสังแข่งสารนังเกชามิสารนาเกหานังปริปนังอามะพันเตนาเตปาตาเวรเมณีไสกหาปะเตียงสมาธิเยียมิปานาเตปาตาเวรเมณีสักหาปะเตียงสมาธิเยียมิตเนียเตียนียเวรเมณีไสกหาปะเตียงสมาธิเยียมิอาตเนียเตียนียเวรเมณีสักหาปะเตียงสมาธิเยียมิเมสมิจหาจาราเวรเมณีไสกหาปะเตียงสมาธิเยียมิกามเมสมิจฉาจาราเวรเมณีสักขาปะเตียงสมาธิเยียมิสาวิติยเวรเมณีไสกหาปะเตียงสมาธิเยียมิโมสาวิติยเวรเมณีสักขาปะเตียงสมาธิเยียมิสาเมรยะมัจจปมาเตตหานาเวรเมณีไสกหาปะเตียงสมาธิเยียมิราเมระยะมาจะปะมาตทานาเวรเมณีสักขาปะเตียงสมาธิเยียมิมาในปัญจสิกหาปะเตียในสาธุกังกัตวาอปมาเตเนในจักกาลังสมาระกเหตาเปียงอามะพันเตเลนะสุกตังยันเตไสเลนะภูกะสัมปติยไสเลนะนิพุตังยันเตตัสมาไสลังวิสาวเตยีสาธุสาธุสาธุโอกาสะสมันตาจักวาเลโสอัตราเกชนเทวตาสัพพมังมุนิเรียเจสะสนันโตธโมกเตียงเทวดาทั้งหลายขนองแสนเกาจักวาลทั้งหลายโดยจุมวิญสูมจุยหมกประจุมโปรมเนียขนองตีนีโจลสดับในเปรสธอมยดพออาจเอานทานส่วนเปรนิเปียนทอรบเปรนาวันนันเยียนสดัยในนปรายโอกาสะวิปตปเดเปียหายะสัพสัมปติสัตยีสัพตกสัพภัยสัพโรกะเนสายะประตังปรูเถแมงกเลียงโสมรัตเนนมนพระเรียเจียกณะพระมนตรีสังปเทรานุเทระเตียงมาภัยปรำใบปรองจำราเนพระปรัตปฏิเจมังกลใบกาเปียบัญชีเนวิบัติคือสกายอันตรายกรุบยางดามใบบานสมรายเนสมบัติเตียงโปงใบยังตกยังภัยยังโรคงอวินีบัดบองเตนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมทัสสะพุทธังสรณังเกชามิธัมมังสรณังสรณังเกชามิตุตยามไปปวนทางสรณังเกชามิตุตยามไปธรรมังสรณังไปสังฆังสรณังเกชามิตตยามไปปวนทางสรณังเกชามิตตยามไปธรรมมิตตยามไปสังฆังสรณังเกชามิสัมพุทธเฮอัตถเวสัญจทวีปัญจสัตตสหัสานิลามียมิเสรสาอะหังเตสังธรรมัญจสังขังนัตมียมิหังนัมการานุพิเวนหันทวาสาเปอุปัตเวอเนกาอันสัน
นตุอาเสสตาสังปุณเทปัญจปัญญาสัญจจตเวสติสาสเกตัสสะตัสสังมิเสรสาอาหังเตสังธรรมัญจะสังขัญจะอาตะเรนัตนะเมียมิหังเวนหันทวาสาเปอุปัตเวอเนกาอันตรายาไปเวนัยสันโตอาเสสตาสัมนาวัตารสเตอัตจาตาลัยเวสัตสัตสหัสานิดามิยมิเสรสาอาหังเตสังธรรมัญมิหังนัมการานุพิเวนะหันทวาสาเปอุปัตเวอเนกาอันสันโตอาเสสะตาปะเนเทียนตาวาปัฏฐายตถากตาสัตตสัพพังรัมเมยาวตัสสะปะรัมมาตปารัมเมยาวปัญจมหาปะไรจาเกเตสาวจริยาปัญชเมียภเวมแต่งเจียตังอภินัยขมานังปะเทียนจริยังโพธิปัลลังเกมีอรวิจยังสัพพญญตัญนวโลกาตระธรรมเมตสาเปเปเมปุณตะกุเนอาวัยเจนภาเวสาลยิยเตสปาการันตังปะระตังกะรอนเตาอายาสมาอานันเตเทราวิยการิญเจตังอุปัตตเปตภาเกากวาเลสุเทวตายาสานามปะได้กันหันเตยัญจะเวสาลยามปุเรโรกิยเมนุมโหตันเตวิธามพยังคัมปมันตระเทียเปสปะรตันตามหานามยาเฮยนิทัพพุตานิสัมมากตานิพุมนิวะอันตะเลยเทตถากตังเทวมโนสปุจิตังพุนทางนามาสามสวะเตอันตเยนิมกตานิภูมิยนิวิยเยนิวะอันตะเลยเทตถากตังเทวมโนสปุจิตังธรรมังเตหันตเยนิทัพพุตานิสัมมากตานิภูมิยนิวิยเยนิวะอันตะเลยเทตถากตังจิตังสังฆังนามาสามสวะเตหันโตปุเรนตัมปุติสัมภิเรนเปตังเยนะสังเวตาราคังมหาสัตตังวันเนจราเจราสังวิยมันตาเป็นเนมพระมมันตันเตอาคาตังปะเรตันตังหานามยาเฮอุเตตยาอินจังเข้ามาเอกริยนอปัทเวมปะพิยสาวตังตังนามาสามิหะไรสวรรนังปัทเวมปะพิยมตาวิหะเรมุติวสังเยเปรียมยนาเวตกุสาปะธรรมเมเตเมนะโมเตจะมังปาลยอนตนะมันนะมาตโพธิเยนะโมวิมุตตานังนะโมวิมุตตยาอิมังสาวปะเรนตังกัตวาโมโรจระเตเอมแต่ยัยจากเข้ามาเอกริยจีหะเรสวรรณปัทเวมปะพิยสาวตังตังสวรรณังปัทเวมปะพิยสังตยาจักวตาวิหะเรมุรตังเยเปรียมนาเวตกุสาปะธรรมเมจะมังปาลยอนตนะมาตะบุญเทียนังนามาตะโพธิเยนะโมวิมุตตานังนะโมวิมุตตยัง
กัตวาโมโรวิยสมกาปยิเตตังตกหังอริยสัยจันเตเมภิกขเวปมสเตสธรรมเมสจักของอุตตปาติญาณังอุตตปาติปัญญาอุตตปาติเวจีมกาอุตตปาติตังข่าวปณิตังตรงขังอริยสัยจังปริญญยันเตเมภิกขเวปเปอนันตุสจักของอุตตปาติญาณังอุตตปาติปัญญาอุตตปาติเวจีมกาอุตตปาติตังข่าวปณิตังตรงขังอริยสัยจังปริญญาตันเตเมภิกขเวปเปสจักของอุตตปาติญาณังอุตตปาติปัญญาอุตตปาติเวจีมกาอุตตปาติอิตังตรงคัสสมุทัยโยอริยสัยจันเตเมภิกขเวปเปอนันตุสจักของอุตตปาติญาณังอุตตปาติปัญญาอุตตปาติเวจีมอุตตปาติตังข่าวปณิตังตรงคัสสมุทัยโยอริยสัยจังปหาตาเปียนเตเมภิกขเวสุธรรมเมสุจักของอุตตปาติญาณังอุตตปาติปัญญาอุตตปาติเวจีมกาอุตตปาติตังข่าวปณิตังตรงคัสสมุทัยโยอริยสัยจังปะไหนันเตเมภิกขเวสุเตสุธรรมเมสุจักของอุตตปาติญาณังอุตตปาติปัญญาอุตตปาติอาโลกาอุตตปาติอิตังตรงขณิโรธโธอริยสัยจันเตเมภิกขเวปเปของอุตตปาติญาณังอุตตปาติปัญญาอุตตปาติเวจีมกาอุตตปาติตังข่าวปณิตังตรงขณิโรธโธอริยสัยจังไสเชกาตาเปียนเตเมภิกขเวปมสัทธามเมสจักของอุตตปาติญาณังอุตตปาติปัญญาอุตตปาติเวลาวกาอุตตปาติตังข่าวปณิตังตรงขณิโรธโธอริยสัยจังไสเชกตันเตเมภิกขเวสจักของอุตตปาติญาณังอุตตปาติปัญญาอุตตปาติเวจีมลาวกาอุตตปาติอิตังตรงขณิโรธกิยมินิปฏิปติอริยสัยจันเตเมภิกขเวสุเตสุธรรมเมสุจักของอุตตปาติญาณังอุตตปาติปัญญาอุตตปาติเวจีมกาอุตตปาติตังข่าวปณิตังตรงขณิโรธกิยมินิปฏิปติอริยสัยจังพิยเวตาเปียนเตเมภิสุเตสุธรรมเมสุจักของอุตตปาติญาณังอุตตปาติปัญญาอุตตปาติเวจีมกาอุตตปาติตังข่าวปณิตังตรงขณิโรธกิยมินิปฏิปติอริยสัยจังพิยวิตันเตเมภิกขเวสุเตสุธรรมเมสุจักของอุตตปาติญาณังอุตตปาติปัญญาอุตตปาติเวจีมกาอุตตปาติภูมิยานังติวิยานังสัตตังสัตวาจาตุมหาเรียจิกังสาเวสงจาตุมหาเรียจิกานังติวิยานังสัตตังสัตวาตาวตังสาติวิยาสันวตังสานังติวิยานังสัตตังสัตวาเยี่ยมเมียติวิยาสัตตมโนสาเวสงเยี่ยมเมียนัง
สัตวาตเสตาเทวิยสัตตมโนสาเวสังตเสตานังเทวิยนังสัตยังสัตวานัมเมียมดัมมโนสาเวสังนัมเมียนรตัยนังเทวิยนังสัตยังสัตวาปรนัมมิตาวสเวตัยเทวิยมสองปรณามมิตาวสเวตัยนางเทวิยนางสัตยังสัตวาพระมกายิกาเทวิยสันสองเอตามปะกวตาปิยเรียนนัสยังไอเสปัตเนมิกติยเยอนุตตรังธรรมจากังปเวตตังอัมสัมเนนวิยเปรียมเนนวิยเตเวนวิยมีเรนวิยพระมุนียวิยเกมกาสมันเตจะยังเทวมโนสานังจะโยหาตปาราจิตาวมิยรเสนาอภัยกันตังขันเตเมตตาทันทานาวัฏทางเศษวานจากขมาภเวียภเวสังสรันตาเติมปจากขงปานาติสาวทานังเหตายะจะสุขายะจะปวดตะเกยจางวิสอนตอนตามพระนามยาเฮสาเปปุตหิยเปลาปาตาไปเจกานังจะยามเปลังจะเตเจนรักขังเปียนเทียมิสาเปียสาวจะยอนเตาปุถิยมูเลสักยานังเอวังทวังวิจโยหาวิจยาสจยมยังกะเลอปาราจิตปัลลังเกไสเสปัทวิปองสาปปวนเทียนังอาเกียปาตาปะเมาตัดสมญาขาตังสมยังกันลังสุปเพียตังสหดตังสุขนมทางพระมจาริสปัตยาเขนังกายกรรมังวิยจากรรมังปัตยาเขนังปัตยาเขนังมโนกรรมังเขนานิกาตวานลับหันตันเตปัตยาเขเนสาปปุตหิอนุพิยเวนัสาปธรรมีอนุพิยเวนัสัมเวนปุตตรัตนังธรรมรัตนังสังฆรัตนังตันนังรัตนานังอนุพิยเวนัจตุราสัยเมียขานเทียนุพิยเวนเปตกาตยานุพิยเวนจิตสาวกานุพิยเวนสาเปเตรงเตพยยาสาเปเตอันตรายาสาเปเตอุปัตตวิยาสาเปเตตุนิเมตตังจะเลียวินาสันโตอายุวัตเกาธนวัตเกาเสรีวัตเกายศวัตเกาพระวัตเกาวันนวัตเกาปฏิยตงคารกัพเยเวริยสาวกาสาโตจปัตตวิยเนกาอันตรายาปวินาสันโนจเตจะสังยังตกทางเป็นแรงเสรีอายุจะวันเนาจะผูกยังวัวทีจะยศวาสตวาสังจะจีวสถิพระวันโตเตสาธุสาธุสาธุอตมังเกณนวันเตหังปาตาปังสงวรนตะมังปนเทยงเต่าโตสาวปนทงขามะโตตังมะมังอนตะมังเกณนวันเตหังธรรมมัญจะตวิแทงวารังเมโยงขะลิเต่าโตสาวธรรมมงขามะโตตังมะมังอนตะมังเกณนวันเตหังสังขัญจะตวิโทตะมังสังเคโยขะลิเต่าโตสาวสังโฆขามะโตตังมะมัง